បាទជម្រាបសួរថ្ងៃនេះខ្ញុំចែករំលែកចំណេះដឹងសុខភាពតកតងទៅនឹងតកតងទៅនឹងព្រហ្មចារីយ៍របស់ស្ត្រីណាប្រភេទព្រហ្មចារីយ៍របស់ស្ត្រីមានផ្សេងផ្សេងគ្នាទៅតាមមនុស្សម្នាក់ម្នាក់អានេះខ្ញុំនិយាយអញ្ចឹងដើម្បីឲ្យយើងយល់ព្រោះថាខ្មែរយើងពីជំនាន់មុនគេគិតថាព្រហ្មចារីយ៍របស់ស្ត្រីសំខាន់ណាហើយបើសិនជាអត់មានឈាមនៅពេលរួមភេទហ្នឹងគឺមានបញ្ហាហើយតាមពិតការយល់ហ្នឹងគឺយល់ខុសណាជាទូទៅស្ត្រីមានសន្ទះព្រហ្មចារីយ៍ផ្សេងផ្សេងពីគ្នាហើយសន្ទះព្រហ្មចារីយ៍ខ្លះវាអាចដាច់ចេញឈាមនៅពេលដែលរួមភេទដំបូងហើយសន្ទះព្រហ្មចារីយ៍ខ្លះទៀតអត់ទេណាបាទបើសិនជាអ្នកដែលមានសន្ទះព្រហ្មចារីយ៍តូចចាណាអេហ្នឹងគាត់អត់មានអ្នកខ្លះទៅក៏ដាច់ចិញ្ចៀមទៅណាអ្នកខ្លះក៏អត់ទៅណាបើសិនអ្នកដែលមានសន្ទះព្រហ្មចារីយ៍ស៊ីណាគឺវាមានរាងអុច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 ប្រហោងអញ្ចឹងអានេះគឺពិបាកនៅពេលដែលរួមភេទដំបូងណាគាត់មានការឈឺចាប់ខ្លាំងប៉ុន្តែវាអាចដាច់នៅពេលដែលយើងរួមភេទលើកដំបូងណាសម្រាប់អ្នកដែលមានសន្ទះព្រហ្មចារីយ៍ D នេះគាត់មានសន្ទះកណ្ដាលអញ្ចឹងអានេះអត់សូវឈឺទេនៅពេលគាត់រួមភេទដំបូងណាអ្នកខ្លះក៏សន្ទះព្រហ្មចារីយ៍រៀងអញ្ចឹងទៅរៀងស៊ីអញ្ចឹងទៅហើយអ្នកខ្លះទៀតសន្ទះព្រហ្មចារីយ៍តូចណាអញ្ចឹងវាអត់មានអត់អាចវាពិបាកក្នុងការរួមភេទលើកដំបូងណាហើយសន្ទះព្រហ្មចារីយ៍ដែលគ្រោះថ្នាក់បំផុតណាគឺសន្ទះព្រហ្មចារីយ៍ជីនេះណាគឺអត់មានប្រហោងទេហើយសន្ទះព្រហ្មចារីយ៍ជីហ្នឹងបើសិនជាអត់មានប្រហោងអញ្ចឹងនៅពេលដែលគាត់ពេញវ័យគ្រប់អាយុកាលគាត់អត់មានឈាមរដូវមកឯងអញ្ចឹងវាឈាមរដូវហ្នឹងដក់ជាប់ហ្នឹងអញ្ចឹងវាអាចបង្កទៅជាដុំហើយវាអាចធ្វើឲ្យគាត់ឈឺនៅពេលដែលគាត់មករដូវម្ដងម្ដងអញ្ចឹងហើយអ្វីដែលយើងត្រូវធ្វើហ្នឹងគឺត្រូវវះកាត់គាត់ដើម្បីបើកប្រឡោះមួយដើម្បីឲ្យមានឈាមចេញមកបើមិនអញ្ចឹងទេគាត់នឹងឈឺចាប់ខ្លាំងណាស់ពេលដែលគាត់មករដូវម្ដងម្ដងណាហើយមួយទៀតសន្ទះព្រហ្មចារីយ៍សម្រាប់អ្នកខ្លះគាត់កើតមកធំអញ្ចឹងមកអញ្ចឹងទៅបីជាគាត់រួមភេទមិនក៏អាចអត់អាចចិញ្ចៀមមកដែរណាហើយសម្រាប់សន្ទះព្រហ្មចារីយ៍នេះក៏អញ្ចឹងដែរណាស្ត្រីខ្លះគាត់កើតមកអញ្ចឹងតែម្ដងអញ្ចឹងទៅបីជាគាត់ដែររួមភេទក៏ដែរអីក៏ដែរក៏វាធំអញ្ចឹងតែម្ដងចឹងទៅតាមមនុស្សណាហើយសន្ទះព្រហ្មចារីយ៍នេះតូចអញ្ចេះសន្ទះព្រហ្មចារីយ៍មានតែមួយឆ្នោតអញ្ចឹងសន្ទះព្រហ្មចារីយ៍អុចអុចអញ្ចឹងណាអានេះវាងាយដាច់ហ៎ណាឧទាហរណ៍យើងជិះកង់យើងហាត់ប្រាណខ្លាំងណាអានេះសិតតែអាចធ្វើឲ្យដាច់សន្ទះព្រហ្មចារីយ៍ទាំងអស់ទោះបីជាគាត់អត់មានឆ្លងកាត់ការរួមភេទក៏ដោយណាអញ្ចឹងហើយយើងត្រូវដឹងបើសិនជាអត់មានឃើញឈាមអត់ឃើញអីមិនប្រកបមិនមែនថាគាត់នឹងបាត់ព្រហ្មចារីយ៍ដសានណាម្នាក់អីហើយសម័យឥឡូវយើងមិនអាចយកអានឹងទៅជាការបានទៀតទេណាព្រោះដូចអញ្ចេះអីគេវះកាត់បានតើណាបើសិនជាចង់ឲ្យវាជាប់គ្នាដូចអញ្ចេះវិញគេគ្រាន់តែដេវាមកគេដេវាមកណាដេវាមកដូចអានេះបាត់ហើយណាគេឲ្យទៅជួបពេទ្យឲ្យជួបពេទ្យទៅពេទ្យគេដេមកចង់បានដូចនេះក៏បានចង់បានដូចនេះក៏បានអញ
ចង់ឲ្យ 8D ដូចនេះក៏បានចង់ឲ្យ 8D ដូចនេះក៏បានដែរណាអញ្ចឹងយើងអាចយកជាការថាស្ត្រីគាត់នៅពេលដែលរួមភេទដំបូងអត់មានឈាមយើងមិនអាចកំណត់ថាគាត់នឹងអត់មានព្រហ្មចារីយ៍ទេណាអញ្ចឹងអ្វីដែលខ្ញុំចង់និយាយអំពីសន្ទះព្រហ្មចារីយ៍នឹងចែករំលែកខ្ញុំមានប៉ុណ្ណឹងទេអញ្ចឹងនេះគ្រាន់តែជាចំណេះដឹងទូទៅសម្រាប់យើងណាហើយអរគុណសម្រាប់ការទស្សនាសូម Subscribe និង Like វីដេអូនេះផងបាទហើយព្រោះខ្ញុំនិយាយពីបញ្ហាសុខភាពរៀងរាល់ថ្ងៃជារៀងរាល់ថ្ងៃបាទអញ្ចឹងសូមអរគុណសូមជម្រាបលា